អរគុណច្រើនបាទរីករាយជាមួយនឹងខ្ញុំបាទនៅបាទទេបាទហើយផ្ញើជូនអ្នកដែលចង់វិលរកសង្សារចាស់ទាំងអស់គ្នាខ្ញុំអត់វិលទេគេបោកឆ្អែតហើយអត់វិលហ្មងមកមុខអត់វិលទេតែបើហៅឆ្លើយ ចាមើលមកសុំខាងនេះមកកូនពៅ មើលមុខបងយូរដូចជាសមនឹងខ្ញុំដល់ហើយ អូយអៀនណា ចាដល់វិញកុំនិយាយកុំនិយាយអញ្ចឹងធ្វើឲ្យចង់និយាយធ្វើឲ្យមនុស្សចាស់ម្នាក់នេះមានអារម្មណ៍ថាខ្លួនឯងក្មេង អាយុគ្រាន់តែជាតួរលេខទេ មែនអត់មែនអត់ មែនបង និយាយប៉ិតអត់ ប៉ិតបងបងមិនអូនអូយ ហេចុះបងឯងចង់ក្មេងហៅអូនវិញ អញ្ចឹងបងហៅបងហៅដល់វិញឯងបងវិញ និយាយលេងបង ក៏មើលចាអូយមាន fan ជូនកាដូតុក្កតាខ្ជូរទៀត fan ប្រចាំតកូលរបស់ខ្ញុំ អាយយគេមាន fan ប្រចាំតកូលទៀតណាចាយើងថតរូបទុកជាអនុស្សាវរីយ៍មួយចាក៏ទៅដាវីនមានមុនស្នេហ៍មែនណាចាគាត់ដល់សើចមកគឺចង់ស្រឡាញ់ហ្មងណាដាវីនបង្ហាញអារម្មណ៍តិចមើលថ្ងៃនេះបានជួប fan fan នៅ Ichiban Buffet សប្បាយចិត្តបងសំខាន់គាត់ real fan របស់ខ្ញុំពេលដែលខ្ញុំមាន event នៅក្នុងភ្នំពេញកន្លែងណាក៏មកដល់ដែរបាទ Ichiban គាត់គាត់តែលឺគាត់ booking ឲ្យមុនបាត់ទៅហើយ ចា និយាយទៅគាត់ស្រឡាញ់ហ្មង ឃើញភៀវកក់កុញមិញអត់មានកន្លែងទេណាតែក្រុមការងារគាត់រៀបចំជូនមិញពេញតែម្ដងចាបើទៅសួរទៅសិតតែ fan របស់ពន្លឺហើយនឹងដាវីនទាំងអស់ បាទបង មកជួប idol បាទរៀបសួរបងបងនៅតាមផ្លូវសុខសប្បាយបងហេហេ OK ដាវីនពីបတ်មិញហ្នឹងមកចាប់អារម្មណ៍បတ်ទី2ចង់មើលរកសង្សារចាស់ នេះខ្ញុំប្រាប់ខាងដើមអញ្ចឹងសង្សារចាស់បើហៅឆ្លើយតែឲ្យទៅវិញអត់ទៅទេ អញ្ចឹងហ៎ ពួកគេបោកខ្ញុំច្រើនពេក អូអូដាវីនបានឯងធ្លាប់រងគ្រោះគេបោក ធ្លាប់ ចាចុះឆ្លប់ចាប់បោកគេវិញអត់ អត់ទេ អត់ទេហ៎ ខ្ញុំមាន ឬសូត្រតែល្បីថាយើងបរោះស្មោះស្នេហ៍ ស្មោះស្នេហ៍ បង្ហាញទៀតមើលថាតើបរោះស្មោះស្នេហ៍យើងមានកន្លែងណាបង្ហាញថាគ្រាន់តែមើលមកយើងដឹងថាយើងស្មោះស្នេហ៍ និយាយទៅស្ដាប់តែការនិយាយទៅដឹងហើយបងប្អូនមនុស្សស្មោះនិយាយទៅចេញមកគឺស្មោះហ្មង អត់ទេបើបងធ្លាប់ឆ្លងកាត់មិនមែនអញ្ចឹងទេគេថានិយាយដូចបានតែបកកែសម្ដីដូចដាវីនអញ្ចឹងគេហៅព្រានរីហ្មង អត់ទេ មែនអត់ មនុស្ស ណែតើតអ្នកនេះអត់មកអត់កដូចបងខំខំហ៎ អូចប់បាត់ហើយ នេះគាត់គេស្មោះស្នេហ៍ ឥឡូវមកសួរស្មាអត់ស្គាល់ខ្ញុំអីស្គាល់ទេបងជឿសួរអ្នកចម្រៀងស្រីហ៎ មិនវិញមិនវិញ បងខ្ញុំច្រៀងមួយគ្នាតាំងពីខ្ញុំមិនទាន់ឡើងប្រឡងម្លេះ អូ មែនទេក្មេងតូច អូយសិតតែក្មេងតូចខ្ជូតណា សបងប្អូនខ្ញុំទេ អញ្ចឹងបានគេមានមុនស្នេហ៍បងប្អូនតើគ្នាគ្រាន់តែពាក្យសម្ដីអាមិនតិចមិនតិចធ្វើគេស្រឡាញ់យើងហ្មងណាដល់វិញ តែតែ ពាក្យសម្ដីបោកចេញមកអស់ហ្មង អត់ទេ បងខំតែអញ្ចឹង ទេបងបែងលាក់ខ្លះមើលបងប្អូនយើងតា តែថ្ងៃហ្នឹង ហូបបាយ ហូបបាយតែឥឡូវសួរសួរតិចសិនបើយើងជួប fan fan ហើយសប្បាយចិត្តហើយតែសំខាន់មិនមានបានភ្លក់រសជាតិ buffet ឆ្ងាញ់របស់យើងអីច្បាស់ ឆ្ងាញ់ ឆ្ងាញ់ តាមក៏ពិតមកមិញរៀងអៀចដែរបងប្អូន អៀចយ៉ាងម៉េចអៀចហ្នឹងយ៉ាងម៉េច អៀចហ្នឹងខ្ញុំពិបាកបញ្យល់ហ៎បងអៀចអៀចអៀចល្ងាច fan ថាអៀចតាអៀចគឺអៀចគឺខ្ញុំអត់ហ៊ាននិយាយទេ ណ៎គេពាក្យហ្នឹងតាមក៏ពិតទៅពាក្យហ្នឹងពីមុនខ្ញុំប្រើបាន13នាក់ទេ 3នាក់ណាគេ 3នាក់សម្លាញ់របស់ខ្ញុំលោកថុលសុភីតិនិងលោកលឹមតិចមេង អូ ឥឡូវបានឆ្លងដល់បងខ្ញុំមួយទៀតហើយបាទគឺបងពន្លឺ អូ ម៉ែ ឆ្លងទាំងអស់គ្នា បងខ្ញុំនិយាយដើមគាត់មួយញ៉ាំហ្នឹង event មួយគាត់ អត់និយាយទៅគាត់អត់លឺទេគាត់អត់លឺគាត់ទៅបាត់ទេតា ហូបបាយហូបកុំអួលហូបបាយ ហូបបានជាហូប ហូបហូបបាទហូបហូបបងហូប ចាអូលោកគ្រូចាលោកគ្រូជំរាបសួរលោកគ្រូ អាជំរាបសួរអូ ជំរាបសួរលោកគ្រូជំរាបសួរអូលោកគ្រូមកដែរ ខ្ញុំ អូលោកគ្រូមកដែរ ខ្ញុំពេលលោកគ្រូតាំងនៅកូម៉ា អូលោកគ្រូអើយលោកគ្រូចាអោយើងតការងារទៀតកលេងទៅចៃដំជួបលោកគ្រូបដ ாய் បាទ ចាចាតោះមិនមិនដែរ បងពលឺគាត់ចាត់ទុកដូចជាម៉ែម្នាក់ ម៉ែ បាទពីទូច អញ្ចឹងពលឺជាម្ដាយមកដល់វិញម្ដាយទី2 ចង់និយាយថាចាបងពីទូចពេលដែលយើងដើរលេងដើរអីចឹងម៉ែមិនល្អូ ល្អូ បាទ តែពេលគាត់ល្អូដែរ ងៅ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 ចឹងតែដល់ពេលមាន event ជុំគ្នាបង មិនទៅ ពួកខ្ញុំរៀងយឺតជាងគាត់តែមក អត់និយាយអស់ទៅគាត់លឺទេនិយាយអស់ទៅបិទ line យើងបិទ line អត់លឺហ្មង កុំស្ដាប់កុំស្ដាប់នៅគ្នាដល់ពេលឲ្យតែខ្ញុំមាន event អីទៅមួយគាត់រៀងលែតែ5នាទីក៏គាត់ល្អូដែរតាំងពីកន្លែងចេញហ្នឹងរហូតទៅដល់កន្លែង event ចេញពីកន្លែង event រហូតមកដល់ផ្ទះវិញហើយទេមកទៀត ហើយទេមកស្រីឲ្យទៀត បាទព្រោះខ្ញុំមានក្រុម4នាក់អញ្ចឹងទេមកគាត់ទេនៅក្នុងក្រុមហ្នឹងទៀត អូហើយអ្នក2នាក់ទៀតអត់ដឹងអីសោះក៏ត្រូវលើកទូរស័ព្ទដែរ ហេអត់មានអត់ដឹងអីសោះទេពួកខ្ញុំ3នាក់ហ្នឹងគឺរៀងពិបាកចាប់ដែរ អូ បើឲ្យប៉ះតែមួយទេប៉ានេះ ចាពិបាកចាប់ដោយសារឯងតកើឯងហ្មង ហេពេល ដូចណូ ហ្វេនគេថាដូចក្តាមអញ្ចឹងចាប់អត់ឈ្នះ មែនទេកូនកណ្ដុរតូច ចាកូនកណ្ដុរតូចមែនទេ បាទ ចាតូចដល់ចាស់អត់គេធំហើយមិនទៀតមកមើលឥឡូវនិយាយនេះគាត់ល្អហើយគាត់ធ្វើមិនទៀត គាត់អូយលេងប្រកាន់ទេបង លេងប្រកាន់ បាទពេលខ្លះ មនុស្សអស់ប្រកាន់ ហ្នឹងហើយអូយម៉ែអីម៉ែទេវីដេអូមកបណ្ដោយ ចាអូចា អ្នកម្ដាយខ្ញុំហ្មង អូអូជំរាបសួរអ្នកម្ដាយចា ឃើញម៉ែខ្ញុំក្មេងអីកុំច្រឡំបងប្អូនបាទម៉ែខ្ញុំទេ ហ្នឹងហើយ OK ដាវីនអញ្ចឹងការសម្ដែងសម្ដាននៅក្នុងវគ្គនេះសូមបញ្ចប់ត្រឹមប៉ុណ្ណឹងព្រោះថាដាវីនក៏នៅមានវគ្គមួយក្រោយទៀត បាទ ជាមួយនឹងវគ្គពិសេស បាទ ចា តែមុខបងដូចជាសមនឹងខ្ញុំដល់ហើយ ទៀតនិយាយមែនណាបងប្អូនតាគ្នាអញ្ចឹងមិនថាពេលខ្លះយើងយើងអាយុយើងវាទៅមុខហើយប៉ុន្តែពេលអាយុក្មេងៗចឹងឲ្យមែនចិត្តសរសើរយើងអញ្ចឹងបើយើងអត់ព្រមចាស់សោះ អានេះខ្ញុំនិយាយយើងអាយុគ្រាន់តែជាតួរលេខទេ មែនទេ លើខ្វះគ្នាមកខ្ទង់ពីរខ្ទង់អត់អី គាត់បាទអរគុណដាវីនចាគួរឲ្យស្រឡាញ់ណាស់ឥឡូវនេះឲ្យដាវីនសម្រាប់បន្តិចយើងទៅញ៉ាំ buffet តណា បាទ។